ថ្ងៃលើកយកគាត់ចម្រៀងឯដែរអឺនៅតែបងមួយនៅតែបងមួយស្នេហ៍ដែរអឺមេកាបេចិនដាស្មាល់គ្រូគូលវីចាមេកាបេចិនចាអ្នកណាឆ្នៃមុខសម្លៀកបំពាក់មុខមាត់ឯងឃើញថាចេញមកស្អាតព្រឹកដូចជាអ្នកចម្រៀងអាជីពអឺបងអ្នកការងារអូចាចាអរគុណស្ដាជួងពោសំណាងល្អឲ្យចិត្តចៃណាអូណាចាយើងឡើងទៅដល់លោកឆាក់ភ្លាមយើងរៀងក្លៀកភ្នែកក្លៀកភ្នែកដាក់លោកគ្រូនុយម្នេទៀតជាប់ស្វ័យប្រវត្តិអូដាក់ជឿតាមលោកគ្រូនេះជាវិធីសាស្ត្រដ៏ថោកទាបរបស់បងចាគាត់ថ្ងៃបងចូលកម្មវិធីគឺពីច្រើនគឺឲ្យភ្នែកចាឆ្លាតឆ្លាតតាមចែសំណាងល្អបាទបៃខនារីច័ន្ទស៊ីជីងមកពីស្រុកថ្មគោលខេត្តបាត់ដំបងបច្ចុប្បន្នស៊ីជីងជាសិស្សនៅសាលាវិចិត្រសិល្បៈខេត្តបាត់ដំបងនិងជាអ្នកចម្រៀងប្រពៃណីប្រចាំនៅស្រុកថ្មគោលខ្ញុំជាអ្នកចម្រៀងប្រពៃណីនៅក្នុងស្រុកថ្មគោលនេះអឺសំគីរាល់ថ្ងៃខ្ញុំតែងតែទៅច្រៀងភ្លេងការជាមួយឪពុកខ្ញុំស៊ីជីងមានបងប្អូន3នាក់ហើយឪពុករបស់ស៊ីជីងជាអ្នកលេងភ្លេងបុរាណដោយសារតែជីវភាពគ្រួសារស៊ីជីងបានបញ្ឈប់ការសិក្សាហើយបានដើរច្រៀងជាមួយឪពុកនៅតាមរោងការនិងពិធីបុណ្យផ្សេងផ្សេងក្រោយពេលទំនេរពីការច្រៀងភ្លេងការនៅខាងក្រៅនាងខ្ញុំតែងតែមកវឹកហាត់នៅសាលាវិចិត្រសិល្បៈខេត្តបាត់ដំបងរាល់ថ្ងៃឪពុកខ្ញុំគឺជាគ្រូបង្ហាត់ឧបករណ៍ភ្លេងខ្មែរដោយមានចិត្តស្រឡាញ់ការច្រៀងទើបឪពុកម្ដាយនិងបងប្អូនជំរុញនិងលើកទឹកចិត្តឲ្យស៊ីជីងមកដាក់ពាក្យប្រឡងនៅក្នុងកម្មវិធីសំនៀងឯកស៊ីជីងប៉ាគាំទ្រកូនកូនត្រូវតែតស៊ូខ្ញុំស្រឡាញ់សិល្បៈខ្ញុំត្រូវតែតស៊ូដើម្បីសិល្បៈខ្ញុំជឿជាក់ថាស៊ីជីងអាចធ្វើបានវគ្គជំរុញដំបូងនៅក្នុងខេត្តបាត់ដំបងស៊ីជីងទទួលបានប៊ូតុងឯកភាព4ពីគណៈកម្មការថ្ងៃនេះខ្ញុំមកជាមួយប៉ាគាត់មកលើកទឹកចិត្តខ្ញុំមកដល់ទីនេះចំណែកម៉ាក់ខ្ញុំនិងបងប្រុសខ្ញុំនិងមីងមាននៅផ្ទះគាត់ចាំមើលតាមទូរទស្សន៍ចង់ដឹងថាតើក្នុងវគ្គនេះស៊ីជីងអាចធ្វើបានល្អដូចកាលពីវគ្គមុនដែរឬទេជំរាបសួរអ្នកគ្រូជំរាបសួរសុភាពសុភាពស្រស់ស្អាតណាស់ស្អាតណាស់ខ្មៅមកកណាត់ក្រហមមកកណាត់ចាដូចអ្នកគ្រូស៊ីវ៉ុនដែរអើខ្ញុំស្មានថាកូនកាត់ខ្លឹងណាអត់ទេចាខ្មែរខ្មែរសុទ្ធចាអូមកដូចឥណ្ឌាអញ្ចឹងណោះច្រៀងបាត់អីស៊ីជីងនឹកតែបងមួយអ្នកគ្រូហើយកាលមុនច្រៀងបាត់អីកាលវគ្គមុនស្នូរហាត់ទឹកស្នូរហាត់ទឹកចាអញ្ចឹងអមកពីបាត់ដំបងអូនណាមកពីបាត់ដំបងចាបាត់ដំបងចាខ្ញុំច្រៀងឲ្យលះជាងមុនបន្តិចណាព្រោះកាលមុនហ្នឹងយើងប្រើសំឡេងខ្មោចច្រើនចាឥឡូវច្រៀងឲ្យសំឡេងមនុស្សមកវិញខ្លះកុំខ្មោចច្រើនពេកណាចាអ្នកគ្រូជូនពរជោគជ័យអរគុណអ្នកគ្រូត្រង់អូនស្ទើរពេញរស់
អរគុណដល់បេក្ខនារីបើច័ន្ទស៊ីជីងដែលបានធ្វើការបកស្រាយបទចម្រៀងរបស់អ្នកនាងមេងកាពេជ្ជដាហើយដូច្នេះមានតែគណៈកម្មការមេងកាពេជ្ជដាដែលអាចសម្រេចថាតើបងអូនអាចបន្តទៅមុខឬមួយក៏យ៉ាងណាសូមជួយគណៈកម្មការទាំង4ចាខ្ញុំសូមមុនចាមិនជាច្រើនទេព្រោះថាបងមើលសមត្ថភាពបងអូនចេះប្រើសម្លេងបានល្អមានមនោសញ្ចេតនាល្អចាអរគុណអ្នកគ្រូចាគ្រាន់ថាបងអូនប្រើសម្លេងខ្មោចច្រើនពេកណារឺមើលបាត់នឹងតាំងវិញដឹងអូនតើតើបងអូនខណែបានដឹងចាអ្នកគ្រូអត់មានពាក្យអីនិយាយទៀតទេណាអ្នកគ្រូសូមទទួលយកចាអរគុណចាអរគុណអ្នកគ្រូអរគុណណាណាក្មួយស្រីមកស្ដាប់មកផ្លែតកុំមើលមុខសម្លេងរបស់អ្នកក្មួយពេជ្ជដាអត់ខុសប៉ុន្មាននេះណាស្ដាប់អរគុណលោកគ្រូណាលោកគ្រូស្ដាប់ទៅឃើញយ៉ាងចឹងមែនណាសម្លេងទឹកដំល្អណាប៉ិនប្រយ័ត្នអក្ខរាវិរុទ្ធដល់ពេលយើងប្រើសម្លេងខ្មោចពេកទៅវាទាញឲ្យយើងអក្ខរាវិរុទ្ធអត់ច្បាស់ណាចាលោកប្រយ័ត្នទៅនឹងមែនតែនណាចង្វាក់ល្អណាមានអឿនណាលោកគ្រូមានប៉ុណ្ណឹងសូមជូនពរណាចាអរគុណលោកគ្រូបាទអរគុណស៊ីជីងចាលោកគ្រូលោកគ្រូស្ដាប់ទៅគឺថាការច្រៀងរបស់ក្មួយរលូនល្អហើយអរេប៉ុន្តែគាត់ថាបទនេះគឺកលុកកលៀតគឺមួយមួយធ្វើបានចាធ្វើបានល្អហើយចង្វាក់ភ្លេងគឺត្រូវទាំងអស់គាត់ថាចំណុចខ្វះខាតមានតិចទេបងប្រើសម្លេងខ្មោចច្រើនដោយលោកគ្រូហូលាវីគាត់និយាយចឹងកាលណាប្រើសម្លេងខ្មោចបើក្មួយអានមិនច្បាស់ទេគឺស្ដាប់អត់បានពាក្យណាកន្លែងខ្លះបងនិយាយវាថាសើតែចង់ពាក់កណ្ដាលបងប្រើសម្លេងខ្មោចប៉ុន្តែបងប្រើបានសម្លេងខ្មោចនោះគឺប្រើបានប៉ុន្តែសនំពោឲ្យធ្វើមិនអានពាក្យឲ្យច្បាស់ចាលោកណាអ្វីៗគ្រប់យ៉ាងគឺល្អតែសម្រាប់នៅលើអ្នកគ្រូមេងក៏ពិចារណាណាចាអរគុណលោកអរគុណហៅឥឡូវចង់ឲ្យអ្នកគ្រូប្រាប់ពីចំណុចខ្សោយមុនឬក៏ចំណុចខ្លាំងមុនចំណុចខ្សោយចា៎ឥឡូវសូមប្រាប់ពីចំណុចល្អមុនចា៎ចាប់ដើមចំណុចល្អគឺបងអូនធ្វើតាមបទនេះគឺអត់មានខុសទេអឿនគ្រប់កន្លែងយកបានទាំងអស់ចា៎អ្នកគ្រូចាំនៅអឿនរបស់អ្នកគ្រូណាប៉ុន្តែបានល្អឬមិនល្អនោះមិនទាន់បានល្អទេគ្រាន់ថាមិនបាត់អឺនឹងហើយក៏មិនបន្ថែមអីផ្សេងចូលមកដែរបងអរគុណខ្លាំងនឹងសំឡេងល្អប៉ុន្តែប្រាប់ហើយថាកុំប្រើសំឡេងខ្មោចវារៀនស្អនតិចអ្នកគ្រូអត់និយាយស្អអីសម្លេងប្អូនធម្មជាតិមកអញ្ចឹងហ្មងអញ្ចឹងអ្នកគ្រូសុំជូនតែប៉ុណ្ណេះទេប្រាប់ថាកុំធ្វើសម្លេងខ្មោចព្រោះបាត់ហ្នឹងមិនមែនសម្លេងខ្មោចរហូតទេណាចាឥឡូវអ្នកគ្រូធ្វើជូនបង្ហាញជូនណាចាអ្នកគ្រូនឹងតែបងមួយប្រួយខ្លាចរបែងរាស្តាប្រែងរលែរលយព្រួយនឹកឃើញទេចា
ប៉ុន្តែដោយសារប្អូននៅមានចំណុចល្អច្រើនអញ្ចឹងមនុស្សក៏ដោយខ្មោចក៏ដោយក៏ឲ្យបួនណាអបអរសាទរសេចិញអូចាអ្នកមកមកពីខេត្តបាត់ដំបងមែនទេចាបងបាទអ្នកបាត់ដំបងអបអរសាទរដែលបងធ្វើបានល្អនៅក្នុងវគ្គនេះបើទោះបីជាមានចំណុចខ្វះខាតមួយចំនួនប៉ុន្តែយកចំណុចខ្វះខាតពីគណៈកម្មការប្រឹងប្រែងកែប្រែចំណុចខ្វះខាតបងប្អូនណាព្រោះនៅវគ្គក្រោយមានអ្នកបកែបកែច្រើនណាបាទចាមិនត្រឹមតែមានទឹកដមសលេងព្រោះទេនេះខ្ញុំចេះតែលួចសរសើរគាត់អឺលោកវិឆ័យបៃខនារីស្អាតដល់ហើយតែខ្ញុំថាស្អាតស្អាតហើយអេអត់មានលឺនិយាយផងមិញទំនិយាយមិញហ្នឹងចាបាទស៊ីជីងចាអ្នកគ្រូបត់នេះមាន2នាក់ហើយណាដែលច្រៀងទាំងបងឯងផងចាអ្នកគ្រូប្រយ័ត្នបន្តិចពីព្រោះគេមានសម្លេងថ្លាហើយសម្លេងគេមានកម្លាំងគេអត់ប្រើសម្លេងខ្មោចដោយអូនទេអញ្ចឹងប្រយ័ត្នណាទៅដល់ពេលមុខទៅគឺមានឧបសគ្គច្រើនចាអរគុណអ្នកតែជូនពរឲ្យបងធ្វើបានជោគជ័យចាអរគុណប្រសិនតើជូនដល់ស៊ីជីងម្ដងទៀតបាទអរគុណ